ពិតទេលោកជុំលីណូត្រូវបានមន្ត្រីកងរាជអាវុធហត្ថចាប់វាយខ្នោះទាំងព្រឹកជឿជាក់ថាប្រិមិត្តប្រកាសជាបានស្គាល់យ៉ាងច្បាស់អំពីតារាចម្រៀងប្រុសដែលមានទឹកដមសំនៀងបើផ្អែមសតុននិងនិយមក្បាច់រាំបែបក្រមិចក្រមើមជាក់ជាមិនខានស្រាប់តែកាលពីប្រមាណម៉ោងមុននេះតារាប្រុសរូបនេះបានធ្វើឲ្យមហាជនក្នុងបណ្ដាញទំនាក់ទំនងសង្គមមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពេលបែកធ្លាយរូបថតប្រមាណសន្លឹកជាមួយនឹងខ្នោះដៃទាំងព្រឹកតែម្ដងក្នុងនោះផងដែរបើយោងទៅតាមគណនី Facebook ដែលមានឈ្មោះថាច័ន្ទឈៀនបានបង្ហោះរូបភាពរបស់លោកជុំលីណូចំនួន3សន្លឹកនៅក្នុងទិដ្ឋភាពចាប់វាយខ្នោះពីសំណាក់មន្ត្រីកងរាជអាវុធហត្ថចំនួន2រូបថែមទាំងប្រកបទៅដោយទឹកមុខភ័យស្លេកស្លាំងគួរឲ្យអាណិតទៀតផងលើពីនេះលោកច័ន្ទឈៀនបានសរសេរជាមួយនឹងអត្ថន័យយ៉ាងដូចនេះថាតារាចម្រៀងលោកជុំលីណូត្រូវបានប៉ូលីសចាប់ខ្លួនហើយដោយសារតែជួញដូរគ្រឿងញៀនក៏ប៉ុន្តែយ៉ាងណាមិញគេនៅមិនទាន់ដឹងថាសកម្មភាពចាប់ខ្លួនលោកជុំលីណូនៅពេលនេះជាការសម្ដែងនៅក្នុង MV បទចម្រៀងថ្មីរបស់លោកឬក៏យ៉ាងណានោះទេដោយហ្វេនហ្វេនទាំងអស់គ្នាបានបញ្ចេញអារម្មណ៍មិនជឿថាតារាចម្រៀងប្រុសដ៏ស្លូតបូតរូបនេះធ្វើទង្វើដ៏គួរឲ្យស្អប់ខ្ពើមបែបនេះនោះឡើយសូមបញ្ជាក់ថារហូតមកទល់នឹងពេលនេះលោកជុំលីណូនៅមិនទាន់បានបកស្រាយនៅឡើយទេគណៈពេដេហ្វេនជាច្រើនកំពុងតែតាមដានអំពីសកម្មភាពនៅពេលនេះបាទដោយដែលបងប្អូនបានជ្រាបមកហើយរយៈពេលកន្លងមកមានតារាមួយចំនួនបានបង្ហាញសកម្មភាពបែបនេះនៅក្នុងស្ថានភាពបសម្ដែងក៏ប៉ុន្តែអ្នកខ្លះទៀតគឺស្ថិតនៅក្នុងសភាពពិតក៏ប៉ុន្តែនេះគឺជាការបង្ហាញរូបថត3សន្លឹកយើងនៅមិនទាន់អាចវិនិច្ឆ័យថារឿងមួយនេះជាការពិតឬក៏យ៉ាងណានោះទេមានតែសម័យខ្លួនតែប៉ុណ្ណោះដែលជាអ្នកបកស្រាយថារឿងមួយនេះពិតឬក៏យ៉ាងណាបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News